Welcome to the National Library of Cambodia. Recently, we found this letter written 2 days before the fall of Phnom Penh. កូនជាទីស្រឡាញ់ស្ថានភាពនៅភ្នំពេញនៅពេលនេះមានសភាពតានតឹងខ្លាំងណាស់ពុកក៏មិនអាចលាលែងពីភារកិច្ចរបស់ខ្លួនអាចបានទេកាលពីម្សិលមិញពុកបានប្រទះឃើញកេះក្រដាស់សល់ពីសម័យអាណានិគមក្នុងចំណោមឯកសារទាំងអស់ពុកបានរកឃើញសម្បត្តិមួយច្បាប់បានសរសេរឡើងនៅឆ្នាំ1882ដែលបានលើកឡើងអំពីអ្នករុករកជនជាតិបារាំងម្នាក់ពុកអាចនឹងមានឱកាសដាបសងព្រេងតាមរយៈរឿងរ៉ាវទាក់ទងទៅនឹងសម្បត្តិនេះប៉ុន្តែនៅពេលនេះពុកត្រូវលាក់វាទុកនៅកន្លែងដែលមានសុវត្ថិភាពសិនបើមានឱកាសពុកនឹងទៅលេងកូនបើមិនដូច្នេះចូលកូនថែរក្សាខ្លួនហើយកុំភ្លេចពុកណាកូនពីពុកជាទីស្រឡាញ់របស់កូនស្រី That's why today we need you here.